មន្ត្រីការទូតរុស្ស៊ីអះអាងថាអ៊ុយក្រែនប្រព្រឹត្តអំពើភេរវកម្មនៅក្លេអែរលើរោងចក្រថាមពលសាផូរីស៊ារដ្ឋមន្ត្រីការទូតរុស្ស៊ីលោកសិជីស៊ូគូបានលើកឡើងកាលពីថ្ងៃអង្គារទី6ខែធ្នូថាអ៊ុយក្រែនកំពុងបន្តបាញ់ប្លោងរោងចក្រថាមពលនុយក្លេអែរសាផូរីស៊ាក្នុងចេតនាបង្កើកការគំរាមកំហែងនៃគ្រោះមហន្តរាយនុយក្លេអែរ លោកស៊ូគូបបានលើកឡើងថាអ៊ុយក្រែនបានបាញ់ប្លោងចំនួន33គ្រាប់លើរោងចក្រនុយក្លេអ៊ែធំជាងគេរបស់ទ្វីបអឺរ៉ុបយាផូរីសៀនៅក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះដោយក្រុមភ ieck ចរន្តត្រូវបានស្ទាក់ចាប់ដោយប្រព័ន្ធការពារដែនអាកាសរុស្ស៊ីបើទោះបីជាគ្រាប់មួយចំនួននៅតែបន្តវាយប្រហារលើហេដ្ឋារចនាសម្ព័ន្ធដែលបង្កផលប៉ះពាល់ដល់ប្រតិបត្តិការប្រកបដោយសវត្ថិភាពនៃរោងចក្រធមពលនុយក្លេអ៊ែក៏ដោយលោកបន្ថែមទៀតថាយឿងຈັດទុកការវាយប្រហារទាំងនេះជាអំពើភេរវកម្ម កံនុក្លេអ៊ែររបស់ទីហេតអ៊ុយក្រែនប្រមុខការពីរុស្ស៊ីរូបនេះបានបញ្បន្ថែមទៀតថាកងកម្លាំងរុស្ស៊ីកំពុងຈັດវិធីនានាផ្សេងៗដើម្បីធានាសវត្ថិភាពនៅក្នុងរោងចក្រថាមពលដ៏ធំបំផុតរបស់អឺរ៉ុបចម្ពោះអំពើភេរវកម្មនុយក្លេអ៊ែររបស់ទីក្រុងគីវ ដោយលោកស៊ូគូបានปรับមេតពរបស់លោកនៅក្នុងកិច្ចប្រជុំមួយថាអង្គភាពរបស់យើងកំពុងចាត់វិធានការផ្សេងអំដើម្បីធានាសវត្ថិភាពនៃរោងចក្រធមពលនុយក្លេអ៊ែយ៉ាផូឌីជាយ៉ាងណាមិញអ៊ុយក្រានបានបដិសេធការបាញ់ផ្លោងលើទីតាំងដែលស្ថិតនៅក្នុងការគ្រប់គ្រងរបស់កងកម្លាំងរុស្ស៊ីចាប់តាំងពីថ្ងៃដំបូងនៃសង្គ្រាមហើយបានចោតរុស្ស៊ីថាបានបាញ់លើរោងចក្រធមពលនុយក្លេអ៊ែនេះ មិនទាន់ទៅទៀងទីក្រុងមូស្គូនិងទីក្រុងគៀវបានស្ដីបន្ទោសគ្នាទៅវិញទៅមកចំពោះការវាយប្រហារលើរោងចក្រនេះជាពិសេសទីក្រុងគៀវបានចោទក្រុងមូស្គូថាបានប្រើរោងចក្រនេះជាក្លែងអាវុធធាតភុងគូបញ្ជាក់ផងដែរថាក្រុមក្លលមមើលនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិនិងទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិកំពុងជំរុញឲ្យមានការបង្ការដំបានសន្តិសុខជុំវិញរោងចក្រ ទីភ្នាក់ងារសារព័ត៌មានរដ្ឋរបស់រុស្ស៊ី TAS បានរាយការណ៍ថាអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេចក្ដីរីយ៉ាកូវបានបច្កកាលពីថ្ងៃអង្គារទី6ខែធ្នូថាមានផលវិជ្ជមានជាច្រើនក្នុងកិច្ចពិភាក្សាជាមួយ IAEA លើគម្រិតនេះ